យើង3ចំណុចដែលអ្នកនរគ្នាត្រូវរសារគោលជំហរនឹងជានិច្ចកាលក្នុងការរៀនរបស់យើងពីមួយយូនីតទៅមួយយូនីតនេះគឺទី1គឺផ្នត់គំនិតនៃការគិតបំលែងរូបភាពដែលយើងបានឃើញឬក៏ស្ថានភាពដែលយើងបានជួបទៅជាប្រយោគភាសានេះស្របទៅតាមគោលការណ៍វិជ្ជាគរបាទសូមស្វាគមន៍អ្នកនរគ្នាមកកានវគ្គសិក្សាអង់គ្លេសក្រមការហើយនេះគឺជាវិធីសាស្ត្រមួយចំនួនដើម្បីយើងរៀនវគ្គនេះឲ្យបានប្រសិទ្ធភាពខ្ពស់ជាងមុនទី1គឺយើងត្រូវរៀនប្រើផែនការសិក្សាផែនការសិក្សាអ្នកនរគ្នាអាចចុចបានក្នុង group Telegram របស់យើងឬក៏ក្នុង link ដែលមាននៅក្នុង app សិក្សារបស់យើងនៅក្នុងផែនការនៃការសិក្សានេះគឺអ្នកនរគ្នានឹងឃើញទៅតាមជំពូកនេះគឺជាជំពូកទី1ហើយអ្នកនរគ្នាអាចរៀនបញ្ចប់ជំពូកនីមួយៗប្រចាំសប្តាហ៍បាទចំពោះអ្នករៀនគឺអាចរៀនមកសប្តាហ៍មកចម្ពោះប៉ុន្តែបើសិនយើងរៀនលឿនយើងអាចទៅដល់3-4ថ្ងៃមកចម្ពោះក៏បានដែរឥឡូវនេះគឺជាបតុងសំឡេងដែលជាការណែនាំអំពីវិធីនៅក្នុងការរៀនចម្ពោះទី1នេះប៉ុន្តែអ្នកមិនបាច់ស្ដាប់ទេគឺស្ដាប់ខ្ញុំបញ្យល់ឥឡូវនឹងតែម្ដងតែឥឡូវយើងរៀនមិនបាទយើងរៀនយ៉ាងម៉េចចម្ពោះទី1នេះអូខេបើសិនជាអ្នកនរគ្នាបានរៀនចម្ពោះមេរៀនទី1នេះហើយណាបើសិនជាអ្នកនរគ្នាបានរៀនមេរៀនទី1ហើយនេះក្នុងចម្ពោះទី1នេះមេរៀនទី1អ្នកនរគ្នាចុចលើបតុងនេះដើម្បីបញ្ជាក់ថាយើងបានរៀនហើយយើងទៅមេរៀនទី2ប៉ុន្តែបើសិនយើងអត់បានរៀនទេយើងធ្វើម៉េចយើងចុចចូលមេរៀននេះមកនៅពេលអ្នកនរគ្នាចូលមកមើលមេរៀនហើយនៅលំហាត់របស់យើងរបស់យើង3ចំណុចដែលអ្នកនរគ្នាត្រូវរក្សាគោលជំហរនឹងជានិច្ចកាលក្នុងការរៀនរបស់យើងពីមួយយូនីតទៅមួយយូនីតនេះគឺទី1គឺផ្នត់គំនិតនៃការគិតបំលែងរូបភាពដែលយើងបានឃើញឬក៏ស្ថានភាពដែលយើងបានជួបទៅជាប្រយោគភាសានេះស្របទៅតាមគោលការណ៍វិជ្ជាគរចាំចំនិយាយភាសាទៀតទី1គឺបំលែងរូបភាពឬក៏ស្ថានភាពដែលយើងបានជួបទៅជាប្រយោគភាសាអង់គ្លេសតាមក្បួនខ្នាតវិជ្ជាករបស់គេនៅក្នុងនេះក្បួនខ្នាតវិជ្ជាករដែលយើងត្រូវប្រើគឺ the present simple អញ្ចឹងយើងត្រូវបំលែងរូបភាពឬក៏ស្ថានភាពដែលយើងបានជួបទៅជាប្រយោគភាសាអង់គ្លេសស្របតាមក្បួនខ្នាតវិជ្ជាករបែប present simple ចំណុចទី2គឺការដោតទៅលើអារម្មណ៍ប្រយោគភាសាអង់គ្លេសនៅពេលដែលយើងនិយាយគឺយើងត្រូវដោតអារម្មណ៍និយាយជាមួយនឹងអារម្មណ៍យើងមិនមែនគ្រាន់តែនិយាយតែគ្រាន់តែការគិតតែមុខទេយើងមិនមែនជាមនុស្សយន្តក៏មិនមែនជាកុំព្យូទ័រដែរយើងមានអារម្មណ៍យើងមានចិត្តយើងទៅពេលដែលយើងនិយាយគឺយើងនិយាយជាមួយនឹងអារម្មណ៍ជាងទៅស្វែងយល់អំពីថាតើអារម្មណ៍ឬក៏ចិត្តរបស់យើងនៅពេលដែលយើងនិយាយប្រយោគនោះតើស្ថិតនៅក្នុងស្ថានភាពមួយណាអានេះគឺជាអារម្មណ៍ធម្មតាតែយើងចង់ប្រាប់គេថាយើងញ៉ាំអាហារថ្ងៃត្រង់ជារៀងរាល់ថ្ងៃនាងញ៉ាំអាហារថ្ងៃត្រង់នៅម៉ោង2ជារៀងរាល់ថ្ងៃអានេះគ្រាន់តែជាអារម្មណ៍ធម្មតាដែលយើងប្រាប់គេប៉ុន្តែនៅពេលខ្លះគឺយើងចង់សម្ដែងនៅអារម្មណ៍សប្បាយរីថាខ្ញុំរីករាយណាស់ដែលបានជួបអ្នកនរគ្នា I'm glad to meet all of you អញ្ចឹងយើងត្រូវនិយាយជាមួយនឹងអារម្មណ៍ថាយើងសប្បាយរីករាយអូខេអញ្ចឹងទី2គឺការបដោតទៅលើអារម្មណ៍ដែលមាននៅក្នុងប្រយោគនឹងវាសំខាន់បាទវាសំខាន់ខ្ញុំប្រហែលជាចំណុចមួយដែលធ្វើឲ្យយើងរៀនភាសាឆាប់ចេះគឺការរៀនជាមួយនឹងអារម្មណ៍របស់យើងនៅក្នុងពេលដែលយើងអានប្រយោគឬក៏ពេលដែលយើងស្ដាប់គេនៅពេលដែលយើងនិយាយអញ្ចឹងដែរគឺអ្នកនរគ្នាកុំភ្លេចចំណុចសំខាន់ទី2គឺការរៀនជាមួយនឹងអារម្មណ៍ដែលមានក្នុងប្រយោគដែលយើងបានរៀនហ្នឹងអូខេចំណុចសំខាន់ទី3ដែលអ្នកនរគ្នាត្រូវដឹងហើយវាត្រូវតែផ្សារភ្ជាប់ជានិច្ចហ្នឹងគឺការសង្កេតមើលទំនាក់ទំនងអូខេឧទាហរណ៍ថាទំនាក់ទំនងដែលយើងសង្កេតដំបូងអីគេទំនាក់ទំនងដែលអ្នកនរគ្នាសង្កេតដំបូងបើសិនជាអ្នកនរគ្នារៀនយូនីតដំបូងហ្នឹងបាទហើយអ្នកនរថ្មីនៅក្នុងការបង្កើតនៅផ្នែកគំនិតគិតបែបជាភាសាអង់គ្លេសហ្នឹងគឺទំនាក់ទំនងដំបូងគឺទំនាក់ទំនងរវាង subject ប្រធានជាមួយនឹងកិច្ចសព្ទទំនាក់ទំនងរវាង subject ជាមួយនឹងកិច្ចសព្ទគោលឬក៏យើងហៅថា main verb បាទគឺចំណុចទី3ហ្នឹងគឺការសង្កេតមើលទំនាក់ទំនងអូខេរវាង subject ជាមួយនឹង main verb នៅក្នុងប្រយោគជាមួយនឹងកិច្ចសព្ទចាំបាច់ក្នុងប្រយោគហ្នឹងអូខេប្រធានជាមួយនឹងកិច្ចសព្ទចាំបាច់ដែលមានក្នុងប្រយោគហ្នឹងអញ្ចឹង3ចំណុចហ្នឹងអ្នកនរគ្នាត្រូវប្រកាន់ជាប់ទី1គឺការបំលែងរូបភាពឬក៏ស្ថានភាពដែលយើងបានជួបទៅជាប្រយោគភាសាអង់គ្លេសទី2គឺរៀនប្រយោគទាំងអស់ហ្នឹងជាមួយនឹងអារម្មណ៍តើអារម្មណ៍យ៉ាងម៉េចដែរជាមួយប្រយោគនីមួយៗដែលយើងបានរៀនហ្នឹងទី3គឺការសង្កេតមើលទំនាក់ទំនងហើយទំនាក់ទំនងដំបូងនៅអ្នកនរគ្នាថ្មីថ្មីហ្នឹងគឺទំនាក់ទំនងរវាង subject ជាមួយនឹង main verb ប្រធានជាមួយនឹងកិច្ចសព្ទគោលវាមានទំនាក់ទំនងផ្សេងដែលយើងត្រូវសង្កេតប៉ុន្តែយើងត្រូវបណ្ដុះការសង្កេតរបស់យើងទំនាក់ទំនងឬប្រធានជាមួយនឹងកិច្ចសព្ទគោលសិនតែបន្ទាប់មកទៀតយើងរៀនមេរៀនចូលជ្រៅទៅយើងចាប់ផ្ដើមសង្កេតមើលទំនាក់ទំនងផ្សេងទៀតញាប់នងវាងកិច្ចសព្ទជាមួយនឹងគុណកិយាគុណនានជាមួយនឹងនាមអាហ្នឹងគឺយើងត្រូវបង្កើតការសង្កេតទំនាក់ទំនងជាមួយនឹងប្រធានជាមួយកិច្ចសព្ទសិនបាទដល់ពេលយើងរៀនជ្រៅទៅបានយើងចាប់ផ្ដើមស្មជាមួយនឹងការសង្កេតរកទំនាក់ទំនងហ្នឹងអញ្ចឹងការរៀននេះមាន3សំខាន់ហ្នឹងដែលធ្វើឲ្យអ្នកនរគ្នាអាចរៀន
វគ្គនេះឲ្យឆាប់ទទួលបានផលហើយចំណែកការធ្វើលំហាត់ទៅចឹងដែរលំហាត់របស់យើងគឺយើងផ្ដល់នៅបច្ចេកជាដែលអ្នកនរគ្នាអាចធ្វើលើទូរស័ព្ទក៏បានធ្វើលើកុំព្យូទ័រក៏បានហើយនៅពេលអ្នកនរគ្នាធ្វើហើយគឺវានឹងកែរស្វ័យវត្តឲ្យទៀតប៉ុន្តែអ្វីដែលជាផ្នត់កំណត់ដែលខ្ញុំចង់ឲ្យអ្នកនរគ្នាមាននៅពេលដែលធ្វើលំហាត់ទាំងអស់ហ្នឹងគឺយើងរសារគោលការណ៍3មិញទៅដែរចាំឧទាហរណ៍អ្នកនរគ្នាធ្វើលំហាត់ទី1នេះ Jessica around ដល់ជំនួយផាកជារៀងរាល់ថ្ងៃនៅអាហារនៅពេលអាហារថ្ងៃត្រង់ចឹងជា Jessica walks around the park every day at lunch time ចឹងនៅក្នុងករណីនេះនៅក្នុងករណីដែលអ្នកនរគ្នាឃើញនេះគឺយើងត្រូវចេះដោតទី1ការសម័យគិតការនឹកគិតថាពេលយើងនិយាយ Jessica walks around the park every day at lunch time នេះអ្នកនរគ្នាឃើញប្រយោគមិនចឹងហ៎អត់ដូចលើកមុននេះយើងឃើញរូបភាពហើយយើងម្លែកទៅជាប្រយោគឥឡូវពេលយើងធ្វើលំហាត់នៅពេលដែលយើងនិយាយប្រយោគហ្នឹងយើងត្រូវចេះសម័យគិតទៅដល់ស្ថានភាពហ្នឹងតើវាយ៉ាងម៉េចអូយើងត្រូវគិតទៅដល់មក Jessica ដើរជុំវិញសួនច្បារជារៀងរាល់ថ្ងៃនៅពេលអាហារថ្ងៃត្រង់របស់យើងយើងត្រូវចេះសម័យរូបភាពហ្នឹងខ្ញុំជឿជាក់ថាអ្នកនរគ្នាអាចសម័យឃើញរូបភាពហ្នឹងអូខេអ្នកនរគ្នាគ្រាន់តែថាសម័យណាម្នាក់ជា Jessica ទៅហើយក៏ដើរជុំវិញសួនច្បារជារៀងរាល់ថ្ងៃនៅពេលម៉ោងបាយថ្ងៃត្រង់អញ្ចឹងទៅពេលដែលយើងនិយាយប្រយោគយើងត្រូវចេះប្រើអាគោលការណ៍ទីអាពេលយើងរៀនមេរៀនមិញគឺការបំលែងរូបភាពទៅជាប្រយោគឥឡូវយើងបំលែងប្រយោគទៅជារូបភាពវិញហើយចំណែកឯទី2គោលការណ៍ទី2ដែលយើងមាននោះគឺការសង្កេតមើលទំនាក់ទំនងរវាងប្រធានជាមួយនឹងគិរស័ព្ទប្រធានវាគឺជា subject ប្រធានគឺ subject បរោះទី3ឯកវចនៈ Jessica ស្មើជាមួយនឹងពាក្យ she អញ្ចឹងគិរស័ព្ទដែលយើងប្រើជាមួយ she យ៉ាងម៉េចអូខេចំណុចទំនាក់ទំនងមានកិច្ចសន្យាជាមួយនឹង C យ៉ាងម៉េចគឺត្រូវ time S ទៅលើកិច្ចសន្យានឹងចាដល់ទំនាក់ទំនងគឺយើងចាប់ផ្ដើមពេលយើងរៀនមេរៀនយើងសង្កេតរាល់ទំនាក់ទំនងពេលយើងធ្វើលំហាត់យើងទៅចេះប្រើអ្វីដែលយើងបានសង្កេតនឹងអញ្ចឹងអាហ្នឹងរបស់ហ្នឹងវាត្រូវអនុវត្តថាតើយើងយល់ដល់កម្រិតណាថាតើយើងបានប្រើវាដល់កម្រិតណាចំណែកអារឿងទី3គឺយើងនៅតែរសារវាដែរមកក្នុងករណីនេះប្រយោគនឹងគឺជាប្រយោគគាត់នៅការប្រាប់ដំណឹងអត់មានអារម្មណ៍អីឈួលឆេះអីទេមានអារម្មណ៍ភើបមានអារម្មណ៍សោកស្ដាយមានអារម្មណ៍ក្តៅក្រហាយទេយើងនិយាយវាធម្មតា Jessica walks around the park every day at lunch time យើងគាត់ចង់ប្រាប់គេយើងនិយាយធម្មតាមកសិនយើងភើបយើងតក់ស្លុតយើងភ័យយើងខ្លាចចាំយើងបញ្ចូលអារម្មណ៍នឹងទៅវិញចាំ3ចំណុចដែលមានក្នុងមេរៀនយើងត្រូវចេះភើបវា3ចំណុចជាមួយនឹងលំហាត់គាត់ថានៅពេលយើងធ្វើលំហាត់គឺយើងគិតបាទគឺយើងគិតយើងជ្រៅជាងមុនហើយដោយសារលំហាត់របស់យើងកែស្វ័យវត្តអ្នកនរគ្នាធ្វើហើយដឹងខុសដឹងត្រូវអេយើង submit មក submit ដល់ខ្ញុំ submit ដែរណាបាទចឹងអ្នកនរគ្នាលំហាត់ទៅមានច្រើនតម្រងខ្ញុំដាក់ច្រើនតម្រងគឺដោយសារតែខ្ញុំមិនចង់អ្នកនរគ្នាធ្វើទៅវាធុញតែដល់យើងធ្វើលំហាត់ច្រើនតម្រងធ្វើយើងនឹងវាគិតទៅមានអីថ្មីមានអីប្លែកយើងចូលចិត្តរៀនវាបន្ថែមបាទខ្ញុំស្កេតឃើញថានៅពេលដែលយើងដាក់លំហាត់ច្រើនតម្រងឃើញថាកូនសិស្សក៏រៀនបានយូរជាងមុនហើយក៏ទទួលបានច្រើនជាងមុនអញ្ចឹងនៅពេលដែលអ្នកនរគ្នាធ្វើហើយអ្នកនរគ្នាចុច submit ឡើងនេះណាចុច submit នៅកន្លែងហ្នឹងមកគឺខ្ញុំនឹងទទួលបានបន្ទុករបស់អ្នកនរគ្នាហើយអ្នកនរគ្នាក៏ទទួលបាននូវចម្លើយដែរថាតើអ្នកនរគ្នាធ្វើបានត្រូវឬក៏ខុសហើយរាល់ចម្ងល់ផ្សេងផ្សេងអ្នកនរគ្នាអាចសួរនៅក្នុង group Telegram របស់យើងបានសួរពេលណាបានណាបាទកុំបារម្ភថាអូខ្លាចអ្នកដតីខ្លាចតែគ្នាយើងគិតថាយើងនឹងអត់រៀនក៏យើងចេះម្ដងឬក៏យើងចេះស្ទើយមិនបារម្ភអីទេយើងសត្វតែជាអ្នករៀនយើងរៀនដើម្បីចេះចឹងយើងសួរដើម្បីចេះអត់មានអីខុសទេបាទកុំអស់យើងសួររឿងឌឺគេរឿងអីហ្នឹងវាខុសហើយបើតែយើងសួរដើម្បីចេះយើងជាអ្នករៀនទៀតយើងចង់ចេះអូខេហើយខ្ញុំមិនចឹងដែរគ្នាយើងក្រុមការងារមិត្តរួមឆ្នាំរបស់យើងខ្ញុំជឿថាគាត់ចង់ឲ្យយើងចេះចង់ឲ្យគ្រប់គ្នាចេះដូចតែគ្នាទេអញ្ចឹងអានេះគឺជាចំណុចសំខាន់3ដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាផ្ដោតជារៀងរាល់ពេលដែលអ្នករៀនពីមេនេះគឺជាសភាពមួយក្បាលដែលបញ្ចូលអ្នកទាំងអស់គ្នាពីក្បួនខ្នាតវិជ្ជាដោយការប្រើរូបភាពហើយវាបានបំបែកនៅប្រយោគដែលមានលក្ខណៈស្មុគស្មាញជាបំណែកតូចៗងាយស្រួលនៅក្នុងការរៀនឥឡូវយើងមកមើលលក្ខណៈពិសេសទាំង lain នៅក្នុងសភានេះគ្រប់កម្រិតនៃវិជ្ជាភាសាអង់គ្លេសត្រូវបានបំបែកលម្អិតជាមេរៀនតាមជំនាញអមដោយប្រយោគជាឧទាហរណ៍ងាយយល់ផ្សារភ្ជាប់ជាមួយរូបភាពនំដងអត្ថន័យនិងស្ថានភាពដើម្បីបណ្ដុះទម្លាប់នៃការគិតបែបភ្ជាប់ទំនាក់ទំនងរវាងប្រយោគវិជ្ជាអត្ថន័យនិងរូបភាពការបង្កើតប្រយោគត្រូវបានបំបែកនិងគុំទៅតាមថ្នាក់ពាក្យនៃពាក្យធ្វើឲ្យសិស្សងាយយល់ងាយចងចាំនិងអាចប្រើប្រាស់ប្រយោគភាសាអង់គ្លេសបានយ៉ាងឆាប់រហ័សការប្រើប្រាស់ diagrams ប្រកបដោយភាពទាក់ទាញនិងឆ្លាតវៃជួយសិស្សក្នុងការវិភាគឲ្យបានច្បាស់លាស់នូវចំណុចសំខាន់ៗប្រកាសមើលមេរៀននឹងធ្វើបាត់ទៀង120យូនីតនេះហើយសិស្សនឹងអាចយល់ច្បាស់អំពីការប្រើប្រាស់គ្រប់កាលនៃភាសាអង់គ្លេសទាំងក្នុងទម្រង់ active voice ប្រធានជាអ្នកធ្វើពើនិងក្នុងទម្រង់ passive voice ប្រធានជាអ្នករងពើ
ការប្រើ use to និង would ដើម្បីបកស្រាយពីព្រឹត្តិការណ៍ដែលធ្លាប់បានធ្វើការប្រើ conditional clause ប្រយោគប្រើបែបជាលក្ខខណ្ឌទាំងហេតុផលកាលានុក្រមពិតនិងហេតុផលកាលានុក្រមបែបពីក្រោយការប្រើ wish និង regret បកស្រាយពីអារម្មណ៍ស្ដាយនៅរឿងដែលបានកាលានុក្រមមិនដូចចិត្តការសួរសំណួរនិងការលើកឡើងនូវប្រយោគមកនិយាយម្ដងទៀត report speech របៀបប្រើប្រាស់ to infinitive ទំនងកិច្ចសព្ទដើមនិង participle ទំនងកិច្ចសព្ទ time ing ការប្រើប្រយោគបែបជាការអនុញ្ញាត permission ការស្នើសុំ requestនិងការផ្ដល់សំណើ offer ចេះប្រើប្រាស់យ៉ាងស៊ីជម្រៅពីថ្នាក់ពាក្យនៃពាក្យ parts of speech និងជៀសវាងការប្រើពាក្យជាន់គ្នា ellipsis ការប្រើប្រាស់ពាក្យតភ្ជាប់ប្រយោគឲ្យមានភាពរលូន linking words ដើម្បីបង្កើតទំនាក់ទំនងប្រកបដោយប្រសិទ្ធភាពខ្ពស់ making conversations វាសសានត្រូវបានរៀបចំឡើងយកចិត្តទុកដាក់បំផុតដើម្បីសិស្សរៀនទទួលបានលទ្ធផលខ្ពស់និងមិនស្ដាយពេលវេលាក្នុងការរៀនសានទូម៉ាសកុំសិក្សា360ទំព័រគឡាគុំក្រដាស់ A4 ងាយស្រួលក្នុងការអានលំហាត់អនុវត្តច្រើនទម្រង់ក្នុងគ្រប់យូនីតនៃមេរៀនអាចធ្វើបានទាំងលើកុំព្យូទ័រនិងក្នុងទូរស័ព្ទដៃអមជាមួយនឹងកំណែលំហាត់ដោយស្វ័យប្រវត្តិទៀតនេះរាល់ចំណុចផ្សេងៗសិស្សអាចសួរបានគ្រប់ពេលតាមក្រុម Telegram របស់យើងហើយដើម្បីធានាបាននូវប្រសិទ្ធភាពសិក្សារបស់សិស្សយើងបានរៀបចំផែនការសិក្សាតាមជំពូកបែបទំនើបដែលអាចស្ដាប់ការណែនាំដោយគ្រាន់តែចុចប៊ូតុងសំឡេងចូលមើលមេរៀននិងលំហាត់ដោយការគ្រាន់តែចុចលើប៊ូតុងរូបដំណាក់នេះគ្រប់អត្ថបទមេរៀនមានភាពងាយស្រួលក្នុងការអានសូម្បីតែនៅលើទូរស័ព្ទដៃក្រោយការមើលមេរៀនសិស្សអាចចុចលើប៊ូតុងអាយនេះដើម្បីធ្វើលំហាត់នៃមេរៀននីមួយៗដែលត្រូវបានកែដោយស្វ័យប្រវត្តិក្រោយការចុចប៊ូតុង Submit បញ្ជូនទៅគ្រូបន្ទប់ថ្នាក់ផែនការសិក្សានេះបានរៀបចំឡើងជាជំនួយដល់ការរៀនមេរៀនដែលមាននៅក្នុង App សិក្សារបស់យើងដែលមានវីដេអូបង្រៀនទៅតាមជំនាញជាភាសាខ្មែរប្រកបដោយគុណភាពខ្ពស់អ្នកសិក្សានេះមិនត្រឹមតែពង្រឹងសមត្ថភាពភាសាអង់គ្លេសក្នុងការប្រើប្រាស់ប្រយោគនិងវេយ្យាករណ៍តែប៉ុណ្ណោះទេថែមទាំងជួយបណ្ដុះទម្លាប់រៀនបែបថ្មីស្របតាមបច្ចេកវិទ្យាទំនើបផងដែរចំពោះព័ត៌មានលម្អិតនៃការចុះឈ្មោះរៀនសូមចុចប៊ូតុង Send Message ឬក៏ Learn More ក្រោមនេះសូមអរគុណ